គប់វៃដីអឺអឺកំចាត់ស្មៅហើយវៃដីពូនរងដលងក្នុងចការដលងហ្នឹងគឺអឺវៃដីចេញបាទវៃស្មៅអស់ហើយនេះយើងភ្ជាប់ឧបករណ៍គប់វៃដីលើករងវាវៃដីក្នុងស្មៅក្នុងចការដលងហើយវាលើករងវាសាយរងមកខាងក្រៅ នេះយើងមើលអាចដីខ្ទាតចេញមកគឺវាពូននៅលើរងដលងមកយើងឃើញពូននៅលើរងដលងបាទវាខ្ទាតចេញពីចន្លោះពីពីចអូដលងចន្លោះរងមួយមួយហើយវាសាយចេញមកអាចដីមកនៅខាងលើរងដលងអញ្ចឹងវាកំចាត់ទាំងស្មៅផងហើយវាអឺអឺលើករងដលងផងហើយយើងមើលក្នុងចង្អូហ្នឹងបាទនេះចង្អូនៅពេលដែលយើងលើករងហើយគឺវានៅខោងឡើងខោងពីមុនមកអត់ខោងជើងវានៅខ្ពស់បាទ ចឹងនេះជាឧបករណ៍ដែលកម្ចាត់ស្មៅផងហើយលើករងដលងផង BCS 728ប្រើជាមួយនឹង rotating plow។